រយៈពេល10ថ្ងៃកម្ពុជាថៃបោះបង្គោលបណ្ដោះអាសន្ននៅលើដីជាស្ដែងបានចំនួន94បង្គោលត្រឹមរយៈពេល10ថ្ងៃកម្ពុជាថៃបានចុះពិនិត្យទីតាំងជាស្ដែងលើការងារបោះបង្គោលបណ្ដោះអាសន្ននៅចំណាត់ខ្សែព្រំដែនចន្លោះបង្គោលលេខ52និងលេខ59ស្ថិតក្នុងភូមិសាស្ត្រស្រុកគំរៀងខេត្តបាត់ដំបងរបស់កម្ពុជាជួបនឹងខេត្តចន្ទបុរីរបស់ថៃដោយបានបោះបង្គោលបណ្ដោះអាសន្ននៅលើដីជាស្ដែងបានចំនួន94បង្គោលស្មើប្រមាណ56%យោងតាមមន្ត្រីជាន់ខ្ពស់នៃរដ្ឋលេខាធិការកិច្ចការព្រំដែនកម្ពុជាបានឲ្យដឹងនៅថ្ងៃទី17ខែវិច្ឆិកាថាភាគីកម្ពុជានិងភាគីថៃបានឯកភាពចុះអនុវត្តការងារនៅលើដីជាស្ដែងចាប់តាំងពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2025រហូតមកដល់ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2025នេះដោយបានបោះបង្គោលបណ្ដោះអាសន្ននៅលើដីជាស្ដែងបានចំនួន94បង្គោលលើផែនការសរុប166បង្គោលបើគិតជាភាគរយសម្រេចបានប្រមាណ56%បើតាមរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនកម្ពុជាភាគីទាំងពីរនឹងបន្តការងារបោះបង្គោលបណ្ដោះអាសន្ននេះឲ្យបានចប់ផែនការនាពេលដ៏ខ្លីខាងមុខ